Okay, from your point of view, what is the best solution for this border conflict between Thai and Cambodia? I think that both sides should accept what I believe the Cambodian government proposed to have the United Nations and perhaps also ASEAN involved in crafting a multilateral solution. បាទខ្ញុំគិតថាភាគីទាំងពីរគួរតែទទួលយកនៅសំណើដែលស្នើឡើងដោយភាគីកម្ពុជាគឺសូមឲ្យខាងសហគមន៍អន្តរជាតិខាងអង្គការសហប្រជាជាតិហើយខាងចូលរួមដោះស្រាយបង្កើតទៅជាសេចក្តីព្រមព្រៀងកិច្ចព្រមព្រៀងពហុភាគីមួយដោះស្រាយចំនួននៅតំបន់នោះ This dispute has arisen a few times in the past, and the most durable solution is likely to be one that's seen as legitimate by the international community as well as the two fighting parties. បាទអញ្ចឹងយើងឃើញថាចំនួននៅតំបន់ប្រាសាទព្រះវិហារនេះកើតឡើងប៉ុន្មានលើកមកហើយបាទមិនមែនជាលើកទី1ទេថ្មីនេះបាទអញ្ចឹងយើងឃើញថាអញ្ចឹងដើម្បីឲ្យបានដំណោះស្រាយមួយដែលយូរអង្វែងដែលមានឥទ្ធិពលយូរអង្វែងយើងគួរតែរកដំណោះស្រាយមួយដែលមានលក្ខណៈស្របច្បាប់យើងមើលទៅទទួលយកបានទាំងពីគ្រប់ភាគីហើយពីសហគមន៍អន្តរជាតិផងដែរ I also think the involvement of international parties would induce a greater degree of caution on both sides and reduce the risk, at least somewhat, of escalation that you asked about a moment ago. បាទអញ្ចឹងខ្ញុំឃើញថាខ្ញុំយល់ថាការចូលរួមរបស់សហគមន៍អន្តរជាតិក្នុងការដោះស្រាយចំនួននេះគឺវាអាចជួយបន្ធូរបន្ថយនៅហានិភ័យដែលថាសង្គ្រាមលក្ខណៈទ្រង់ទ្រាយធំអាចនឹងកើតឡើង Well, I think it's unsurprising that Thailand objects to the military or the defense attachés visiting the temple from those 12 embassies. ខ្ញុំគិតថាវាមិនជារឿងអីគួរឲ្យភ្ញាក់ផ្អើលទេដែលថាខាងភាគីថៃបានជំទាស់ទៅនឹងការមកកាន់តំបន់ប្រាសាទព្រះវិហារនឹងពីសំណាក់អនុព័ន្ធយោធារបស់ស្ថានទូតទាំង12នោះបាទ The first reason is that in a bilateral dispute, the larger party to the dispute often wants to keep it bilateral because the larger party thinks that it can obtain a favorable outcome. បាទទី1ខ្ញុំគិតថាមូលហេតុហ្នឹងគឺថាទី1ខ្ញុំគិតថានៅក្នុងចំនួនទ្វេភាគីមួយភាគីដែលធំជាងភាគីដែលខ្លាំងជាងគឺចង់ទុកឲ្យចំនួននោះនៅត្រឹមតែជាទ្វេភាគីដដែលបាទពីព្រោះគេគិតថាគេហ្នឹងមានលទ្ធផលប្រកបជាគេចំណេញជាង The Thai government probably thinks that because of its size, of its military and its economy, that it has the leverage to obtain the desired result if it negotiates only with Cambodia, but that it will become more difficult if the issue is multilateralized. បាទរដ្ឋាភិបាលថៃខ្ញុំគិតថាប្រកាសជាចង់ទុកឲ្យចំនួននេះនៅត្រឹមតែជាទ្វេភាគីប្រសិនបើយើងពិនិត្យមើលអំពីចំនួនតបភាពទំនើបនៃសភាវុធរបស់យោធាថៃទាំងអស់ហ្នឹងគឺថាថៃគិតថាប្រសិនបើទុកឲ្យចំនួននេះនៅត្រឹមតែជាបញ្ហាទ្វេភាគីគឺគេមានឥទ្ធិពលជាងនៅក្នុងការគេនឹងចំណេញជាងនៅពេលដែលដោះស្រាយវិបត្តិនេះប្រសិនបើចំនួននេះមានភាគីដទៃទៀតមានពហុភាគីចូលរួមដែរនោះមានន័យថាភាគីថៃនឹងមិនប្រកាសជានឹងទទួលបាននៅភាពចំណេញពីការដោះស្រាយចំនួនហ្នឹងទេ The second reason why the Thais might object to the defense attachés is that they may not feel that they have the stronger of the two cases between Thailand and Cambodia. បាទអញ្ចឹងហើយខ្ញុំគិតថាមូលហេតុទី2ដែលភាគីថៃជំទាស់ទៅនឹងការមកកាន់តំបន់ប្រាសាទព្រះវិហារដោយអនុព័ន្ធយោធារបស់ស្ថានទូតទាំង12នេះគឺប្រកាសជាថាគឺប្រហែលជាថាភាគីថៃនឹងមិនច្បាស់លាស់ទេថាខ្លួននឹងឈ្នះនៅក្នុងចំនួននេះមានន័យថាគេមិនប្រកាសថាភាគីគេជាអ្នកត្រឹមត្រូវទេបាទ Let me explain what I mean by that. The existing status quo under international law is that Cambodia occupies the temple complex, and the International Court of Justice ruled in 1962 that the temple belongs to Cambodia. បាទខ្ញុំសូមនិយាយអំពីបញ្ហាច្បាប់អន្តរជាតិបន្តិចបាទមានន័យថាមកដល់ពេលនេះបាទកម្ពុជាជាអ្នកកាន់កាប់តំបន់ប្រាសាទព្រះវិហារហើយកាលពីឆ្នាំ1962ខាងតុលាការយុត្តិធម៌អន្តរជាតិបានចេញសារក្រមរួចហើយថា
ប្រាសាទព្រះវិហារស្ថិតនៅក្នុងអធិបតេយ្យភាពរបស់កម្ពុជា If the international community, such as the UN or a regional organization, decide to send peacekeepers or observers, they're likely to enforce the status quo, which benefits Cambodia. បាទអញ្ចឹងប្រសិនបើភាគីសហគមន៍ប្រសិនបើអង្គការសហប្រជាជាតិឬមួយក៏អង្គការថ្នាក់តំបន់ណាមួយសម្រាប់បញ្ជូនអ្នកអង្កេតការអ្នកសង្កេតការឬក៏ក្រុមកងទ័ពរក្សាសន្តិភាពមកកាន់តំបន់ប្រាសាទព្រះវិហារនេះគេប្រកាសជាមកដើម្បីអនុវត្តអ្វីដែលបានសម្រាប់រួចហើយនេះបាទអ្វីដែលមានចែងរួចហើយនៅក្នុងច្បាប់អន្តរជាតិនេះឯងអ្វីដែលមានចែងនៅក្នុងសាលក្រមនេះឯង International observers or peacekeepers would also likely negate what Thailand thinks is its military advantage in the area. បាទអញ្ចឹងភាគីអ្នកសង្កេតការអ្នកអង្កេតការឬមួយក៏អ្នកតំណាងរបស់សហគមន៍អន្តរជាតិណាមួយដែលមកកាន់តំបន់នេះនឹងប្រកាសជាធ្វើឲ្យថយនៅឥទ្ធិពលរបស់ភាគីថៃដែលគិតថាខ្លួននឹងមានឥទ្ធិពលជាងនៅក្នុងការដោះស្រាយចំនួននេះ So for all those reasons, I think it's not surprising that Cambodia wants to have the defense attachés visit, and Thailand prefers for them to stay at home in their embassies in Phnom Penh. បាទអញ្ចឹងខ្ញុំគិតថាដោយសារមូលហេតុទាំងអស់នេះយើងប្រកាសឲ្យថាខាងកម្ពុជាគឺចង់ឲ្យខាងភាគីកម្ពុជាគឺចង់ឲ្យអនុព័ន្ធយោធានៃស្ថានទូតទាំង12នេះមកកាន់តំបន់ប្រាសាទព្រះវិហារហើយភាគីថៃហ្នឹងគឺចង់ឲ្យអនុព័ន្ធយោធាទាំងអស់នេះបាទគឺនៅស្ថានទូតរបស់គេនៅទីក្រុងភ្នំពេញទៅមិនចាំបាច់មកពិនិត្យមើលនៅតំបន់ប្រាសាទព្រះវិហារនេះទេ When the defense attachés go and they see that there's been fighting around the temple complex, they're very likely to go back to their embassies to report that they saw evidence of fighting and damage, at which time their embassies are likely to call on both governments to stop fighting and maintain peace. បាទខ្ញុំគិតថាអនុព័ន្ធយោធាទាំងអស់នេះនៅពេលទៅកាន់តំបន់ប្រាសាទព្រះវិហារប្រកាសជាឃើញហើយនៅការខូចខាតនៅការវាយប្រហារទៅលើប្រាសាទព្រះវិហារទាំងអស់នេះហើយពួកគេប្រកាសជាទំនងជាត្រឡប់មកស្ថានទូតរបស់គេវិញហើយនឹងប្រកាសជាប្រាប់ទៅរីកាទៅខាងស្ថានទូតហើយថាពិតជាមានការខូចខាតនៅតំបន់ប្រាសាទព្រះវិហារពិតជាមានការវាយប្រហារនៅតំបន់ប្រាសាទព្រះវិហារហើយខ្ញុំគិតថាស្ថានទូតរបស់ពួកគេប្រកាសជានឹងអំពាវនាវសូមឲ្យបញ្ឈប់នៅការវាយប្រហារបញ្ឈប់នៅការធ្វើឲ្យការខូចខាតដល់តំបន់ប្រាសាទព្រះវិហារនេះជាមិនខាន And if there is a ceasefire and a cessation of fighting, again that benefits Cambodia because the status quo arrangement is that Cambodia occupies the temple complex. ប្រសិនបើមានការផ្អាកបាញ់គ្នាឬមួយក៏មានកិច្ចព្រមព្រៀងឈប់បាញ់គ្នាណាមួយខ្ញុំគិតថាខាងភាគីកម្ពុជានឹងចំណេញដោយសារថាមកគិតមកត្រឹមពេលនេះខាងភាគីកម្ពុជាគឺកាន់កាប់ប្រាសាទព្រះវិហាររួចហើយបាទទាំងអស់នេះគឺជាកិច្ចសម្ភាសដែលបណ្ដាញទូតកម្ពុជា CTN បានធ្វើជាមួយលោក Ciorciari ជាសាស្ត្រាចារ្យច្បាប់នៅឯសាកលវិទ្យាល័យ Michigan នៃសហរដ្ឋអាមេរិកហើយលោកក៏ជាទីប្រឹក្សានៃមជ្ឈមណ្ឌលឯកសារកម្ពុជាដែលបានធ្វើកិច្ចការផ្នែកការស្រាវជ្រាវប្រវត្តិសាស្ត្រខ្មែរក្រហមបាទបាញ់មិញគឺលោកបានបញ្ជាក់យ៉ាងច្បាស់ហើយគឺតាមផ្លូវច្បាប់ក៏ដូចជាផ្លូវនយោបាយដែលចំណុចដែលកម្ពុជាស្នើឡើងបើទោះបីជាថៃស្ដាប់មិនស្ដាប់ហើយថៃនឹងអាចបន្តការពង្រីកសង្គ្រាមគឺច្បាស់ណាស់ថៃនឹងប្រឈមការថ្កោលទោសពីសហគមន៍អន្តរជាតិហើយត្រឡប់មកវិញការដោះស្រាយយ៉ាងណាគឺកម្ពុជាបានឈ្នះនៅលើផ្លូវច្បាប់ហើយឈ្នះមួយទៀតគឺអំពើឈ្លានពានរបស់ថៃមកលើកម្ពុជាបានបង្កើនការផ្សះផ្សាជាតិនិងការរួបរวมជាតិនៅក្នុងចំណោមប្រជាជនកម្ពុជា